តំណ ig ជនមន្ត្រីថ្នាក់ដឹកនាំនៅខេត្តសៀមរាបបានលើកឡើងថារលោគនៅក្នុងសបរសធរគឺពិតជាបានប្រសូតចេញពីគំរូនៅក្នុងថ្នាក់ដឹកនាំប្រមុខរដ្ឋអភិបាលកម្ពុជាហើយជាស្ដាយណាស់អមឡុងពេលនៃវិបត្តិ COVID-19 នេះឃើញថាមាននៅក្នុងការបង្ហាញកាន់តែច្បាស់ថែមទៀតពីការជួយទុកធរៈគ្នានៅក្នុងពេលខ្វះខាតអមឡុងពេលជំងឿនរដ្ឋបាលជាសកល សូមតម្លៃជិតប្រាក់ប្រមាណ18.6សែនរៀលរូបមានអង្គ2តោនកន្លះមាន២00កេសធំត្រីខ20កេសប្រេកឆា30កេសទឹក300យូនៅទឹក CU 100យូត្រូវបានរដ្ឋបាលខេត្តសៀមរាបទទួលបានពីការបរិច្ចាគដោយមន្ត្រីសាលាដំបងនិងក្រុមមន្ត្រីអាយកាអមសាលាដំបងខេត្តសៀមរាបនេះថ្ងៃនេះផ្ទាល់ ជាការកក់សមគលជាមួយនឹងការប្រគល់អំណោយខលនេះទឹកប្រាក់ជាង8លានរៀលផ្សេងទៀតក៏ត្រូវបានបញ្ត្រីទៅលកការខេត្តសៀមរាបក្នុងគាធិបបរិច្ចាសម្រាប់ជួនដល់កាកបាទក្រហមកម្ពុជាខេត្តសៀមរាបអបអសាទរខូប158ឆ្នាំទេវីពិភពលោកកាកបាទក្រហមនិងអតីតយានក្រហម8ឧស្សាហភាផងដែរអគ្គនាយរដ្ឋទិស័យហាអភិបាលខេត្តនឹងជាប្រធានគណៈកម្មាធិការកាកបាទក្រហមកម្ពុជាសាខាខេត្តសៀមរាបក្នុងឱកាសនៃការទទួលអំណោយទឹកនោះ បានបញ្ជាក់ថាគឺពិតជាមានការកោតសរសើរនៅវិបត្តិតម្លៃខ្ពស់បំផុតដែលរដ្ឋបាលខេត្តកតសំកល់ឃើញថានៅក្នុងប្រវត្តិនៃវិបត្តិជំងឺកូវីដ19ពិសេសបានចាប់ផ្ដើមចេញពីប្រតិការសហគមន៍20កុម្ភៈ2021សកម្មភាពនៃចលនាសុខាភិបាលបានផុសឡើងចេញពីក្រុមស្រាវជ្រាវមជ្ឈដ្ឋានទាំងមុនត្រីរិជការនៃវិស័យឯកជនដើម្បីជួយគ្នាដោះស្រាយបញ្ហាជីវភាពរបស់ប្រជាពលរដ្ឋដែលកំពុងរងផលប៉ះពាល់នេះ ប៉ុន្តែថាក្នុងស្ថានភាពនៃការរីត្បាតជំងឺកូវីដ19វាបានបានអនុញ្ញាតឲ្យជននាំម្នាក់ពេជ្រផតពីការមន្ទីរពេទ្យប៉ាប៉ូនូលយ៍ក៏ប៉ុន្តែវាក៏ជាក្តីស្ដាយណាស់ដែលនៅក្នុងសង្គមកម្ពុជាដែលເຄີ й មានអ្នករងផលប៉ះពាល់តិចប្រមូលលទ្ធភីជួយដល់អ្នកដែលរងផលប៉ះពាល់ធ្ងន់ធ្ងរហើយចលនានេះត្រូវបានកាត់ឡើងជាចលនាជួយគ្នាទៅវិញទៅមកដែលពុំមានការរើសអើងនិងបានក្លាយជាមតិនៃភីនៅក្នុងសង្គមជាតិក្រោមការដឹកនាំរបស់សម្ដេចតេជោ